เอานะ ជាងជួសជុលឡានជាងជួសជុលឡានដល់ជំនាញ2នាទីរួចជាស្រេចមើលតំណាំបន្តិចតំណាំល្អល្អតំណាំនេះ បងអូនដាំនៅមុខផ្ទះម៉ែឪផ្លិតទីភ្លើងនេះអគ្រាន់បើល្អជាងខាងខ្ញុំខាងខ្ញុំនៅដីឡូគាត់ទុកចោលខ្ញុំធ្វើខ្ទមទាល់តែថ្ងៃអឺទាល់តែខែវស្សាខែភ្លៀងបានបានតំណាំមិនល្អផាក់ផែណាអញ្ចឹងប្រហែលជាដោយសារអ្នកនៅនេះបានស្រោចទឹកញឹកញាប់ហើយយ៉ាងរកដីបានដីបាតបន្លាយ វាដីរបៀបដីលបាយដីខ្សាច់ដីផុយផុយមានជីជាតិហ្នឹងណាមើលដាំបានជែកដាំក្រោយទៅនឹងយកមកក្រោយទៅឥឡូវធំខ្ពស់ឆ្លោះបែកមេឃសាខាឡើងឡើងខៀវខ្ចីស្រស់ល្អឥឡូវអាណិតគ្នាឥឡូវមើលវាអត់ឲ្យធ្វើតែខ្ញុំធ្វើឲ្យរៀបឥតខ្សាច់ស៊ីម៉ងត៍បោកឲ្យជាប់តិចវាអត់ឲ្យធ្វើឥឡូវវាចាប់ដើមភ័យ វាពុកអាសបកបាវផុយផុយរុំហ្នឹងទៅជាតិទៅខ្លាចភ្លៀងមកទេវាហូរច្រោះវាងាប់អីចឹងណាចាំមើលអ៊ីនធឺណិតទីរជួយរៀបបិទបាំងវាជាមួយចង់ឲ្យធ្វើមើលមានអីកើតពីកាយបន្លាយទៅទុកចោលហ្នឹងមានសូវមានដើរកើតជាងហ្នឹងដល់អត់កើតទេចឹងក៏ក្បែរនេះឆ្លងតិចឆ្លងតិចសុខិតវៀងទៅល្អស្ដាយឆ្នាំវាល្អចាំមើលតនេតជួយរៀបចំសង់បិទបាំង ឲ្យវាងាប់បាទល្អអញ្ចឹងស្ដាយអញ្ចឹងវាល្អ។